Hi everyone, today I'm going to show you how to make stir-fried chicken with lemongrass paste. សួស្តីអ្នកទាំងអស់គ្នា ថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើឆាក្តៅសាច់មាន់ គ្រឿងផ្សំមានដូចជាសាច់មាន់កាត់ជាដុំ700ក្រាម គ្រឿងបុករួច1ស្លាបព្រាបាយ សណ្តែកដីលីង1ស្លាបព្រាបាយ ស្ករ1ស្លាបព្រាបាយកន្លះ ទឹកត្រីកន្លះស្លាបព្រាបាយជីអំបោង40ក្រាមបើអ្នកមានម្រះព្រៅអាចដាក់ម្រះព្រៅបានម្ទេសឆ្អើរកន្លះស្លាបព្រាបាយអំបិល1ស្លាបព្រាកាហ្វេម្សៅស៊ុប1ស្លាបព្រាកាហ្វេដាក់ខ្ទះបើកភ្លើងក្តៅល្មមដាក់ប្រេងឆា2ស្លាបព្រាបាយពេលដែលប្រេងឆាក្តៅដាក់គ្រឿងបុករួចនិងម្ទេសឆ្អើរចូលហើយឆាឲ្យសព្វរួចហើយដាក់សាច់មាន់ចូលហើយឆាឲ្យសព្វបិទគម្របរយៈពេល2នាទីឥឡូវបើកគម្របវិញហើយឆាឲ្យសព្វឥឡូវដាក់ម្សៅស៊ុបអំបិលស្ករនិងទឹកត្រីហើយឆាឲ្យសព្វបិទគម្របរយៈពេល2នាទីឥឡូវបើកគម្របវិញហើយឆាឲ្យសព្វចុងក្រោយបិទភ្លើងដាក់សណ្តែកដីនិងជីអំបោងចូលហើយឆាឲ្យសព្វដូចជាការស្រេចកុំភ្លេចសាកធ្វើញ៉ាំណាហើយរសជាតិម្ហូបនេះបើលើខ្វះត្រង់ណាសូមថែមថយតាមចំណូលចិត្តអរគុណសម្រាប់ការមើលសូមចុចអក្សរ like និង subscribe ដើម្បីមើលវីដេអូផ្សេងៗទៀតហើយអក្សរ like និង subscribe នៅខាងក្រោមវីដេអូអរគុណ